នោះល្ងង់ដែលមានទ្រពងាយនឹងធ្វើឲ្យទ្រពនោះបាត់បង់ណាស់នោះល្ងង់ដែលមានទ្រពគេងាយធ្វើឲ្យទ្រពនោះខ្ចាត់ខ្ចាយបាត់បង់អន្តរាយវិញណាស់ត្បិតតែគ្មានចំណេះក្នុងការរក្សាទ្រពផងភ្លើតភ្លើងក្នុងការចាយទ្រពផងនឹងងាយក្នុងការចាញ់ល្បិចបញ្ឆោតបោកប្រាស់របស់គេផងអ្នកមានទ្រពត្រូវមានចំណេះដឹងផងអ្នកមានចំណេះដឹងហើយនឹងមានទ្រពអ្នកមានចំណេះដឹងងាយរកទ្រពផងចេះប្រើប្រាស់ទ្រពផងចេះចាយទ្រពផងនិងចេះរក្សាទ្រពផងពស់ថ្លាន់ក្អែពឹសកាលពីព្រេងនេះមានបុរសម្នាក់ទើបតែការប្រពន្ធហើយថ្មីថ្មីថ្ងៃមួយបុរសនោះនាំប្រពន្ធទៅលេងផ្អែផ្ទះឪពុកម្ដាយរបស់ខ្លួនពេលនោះមានពស់ថ្លាន់មួយលូនចេញមកពីព្រៃបានឃើញដានជើងបុរសប្ដីប្រពន្ធនៅតាមផ្លូវក៏លឹតដានជើងនោះដោយអំណាចពឹសដ៏អស្ចារ្យរបស់ពស់ថ្លាន់បុរសទាំងពីរអ្នកប្ដីប្រពន្ធក៏បានស្លាប់ក្រោយដែលបានទៅដល់ផ្ទះឪពុកម្ដាយរបស់ខ្លួនឪពុកម្ដាយព្រមទាំងបងប្អូនញាតិសន្តានទាំងអស់យំអាឡោះអាល័យសោកសង្រេងគ្រប់គ្រប់គ្នាព្រមទាំងនាំគ្នាធ្វើបុណ្យខ្មោចនោះដើម្បីអួតក្អេងក្អាងអំពីអត្តពលនៃពឹសរបស់ខ្លួនពស់ថ្លាន់ក៏សួរទៅសត្វក្អែកថាបងក្អែកខ្ញុំឮសូរមនុស្សអ៊ូអរម្លេះនៅក្នុងភូមិក្អែកឆ្លើយថាគេសើចសប្បាយតែតើព្រោះគេធ្លាប់ដឹងថាពឹសបងថ្លាន់ឯងនេះពូកែខ្លាំងណាស់គ្រាន់តែលឹតដានជើងក៏ស្លាប់បានដែរតែឥឡូវនេះលឹតស្នាមជើងរបស់គេទៅហើយបែរជាមិនស្លាប់ទៅវិញទើបគេសើចសប្បាយរីករាយទាំងអស់គ្នាពូថ្លាន់ឮដូច្នេះក៏នឹកអន់ចិត្តថាពឹសរបស់អញធ្លាប់តែពូកែឈុតឆាប់គ្រាន់តែលឹតស្នាមជើងគេក៏ងាប់ដែរបើឥឡូវនេះលែងពូកែវិញនឹងទុកវាធ្វើអ្វីត្រូវតែក្អែវាចេញឲ្យអស់ពីខ្លួនគិតហើយក៏ក្អែពុះរបស់ខ្លួនចោលចេញអស់គ្មានសល់ពួកសត្វទាំងឡាយមានត្រីក្អែផ្ទួយសង្ហាស្រាំងអមលជាដើមបានដឹងថាខ្លាន់ក្អែពុះចោលក៏នាំគ្នាលូននាំគ្នាហើមកដណ្ដើមយកពុះរបស់ខ្លាន់គ្រប់គ្រប់គ្នាខ្លះបានច្រើនខ្លះបានតិចខ្លះទៀតក៏មិនបានដោយមកមិនទាន់គេពស់ថ្លាន់បាកាលបាក្អែពឹសចោលអស់ហើយក៏អស់រិទ្ធអំណាចដោយចាញ់ឧបាយកលសត្វក្អែកចាប់តាំងពីពេលនោះមកមនុស្សទាំងអស់ក៏មានសេចក្តីរីករាយដោយពស់ថ្លាន់ទាំងអស់អស់ពឹសដ៏ខ្លាំងក្លានោះលែងមានសេចក្តីព្រួយបារម្ភចំពោះគ្រោះថ្នាក់ដោយសារសត្វពស់ថ្លាន់រៀងមកដល់សត្វថ្ងៃគំនិតពិចារណាបុគ្គលដែលមានទ្រពប្រកបដោយភាពឆោតល្ងង់រមែងឆាប់លងជឿក្នុងអបាយកលជន់ទុច្ចរិតហើយរលត់រលាយកំពុះខ្ចាយទ្រពត្រឡប់តូនសងបាត់អស់ទៅវិញទៅទៅវិញបុគ្គលដែលគ្មានធនធានអ្វីសោះប៉ុន្តែបើគេមានប្រាជ្ញាឆ្លៀសវៃឆ្លាតក្នុងការរកទ្រពបានយ៉ាងងាយបុគ្គលដែលមានទ្រព្យហើយគួរតែមានប្រាជ្ញាផងបុគ្គលដែលមិនទាន់មានទ្រព្យមិនចាំភ័យអ្វីឡើយគួរសង្វាតរកប្រាជ្ញាមុនចុះត្បិតប្រាជ្ញាមានកាលណាទ្រព្យនឹងចូលមកដល់ភ្លាមបុគ្គលគួរតែគិតពិចារណាឲ្យបានច្បាស់លាស់មុននឹងសម្រេចចិត្តទ្រព្យទៅនឹងអ្វីមួយយើងត្រូវឲ្យឃើញច្បាស់ផ្ទាល់នឹងភ្នែកត្រូវឲ្យឮច្បាស់ផ្ទាល់នឹងត្រចៀកសិន
និងត្រូវថឹងថ្លែងពីសោតមើលជាស្រែងផងកុំប្រាប្រាស់អារម្មណ៍ទន់ខ្សោយនិងឆាវឆាវបងទ្រពភ្លាមៗឲ្យសោះស៊ូសម្រាប់ចិត្តយឺតប្រសើរជាងសម្រាប់ចិត្តខុសស៊ូទុកទ្រពក្នុងឃ្លាំងសិនកុំទាន់បាយទ្រពនោះចោលព្រោះតែជឿគេថាទ្រពមិនបានការអ្នកធំមើងងាយអ្នកតូចអ្នកធំក៏មើងងាយអ្នកតូចបាត់ធំតូចបាត់ប្រកបមិនមែនស្ថិតនៅលើរូបរាងកាយគ្រប់ឋានៈដំណែងនោះទេអ្វីដែលពិសេសវិសាជាងគេគឺប្រាជ្ញាដ៏វិសេសវិសាលនេះឯងគ្មានអ្វីដែលសំខាន់និងអស្ចារ្យជាងប្រាជ្ញាមនុស្សឡើយគ្មានអ្វីដែលអាចភ្នាល់និងប្រណាំងប្រជែងឈ្នះប្រាជ្ញាមនុស្សឡើយបុគ្គលគួរឲ្យសារៈទៅវិញទៅលើប្រាជ្ញានៅក្នុងកំលិចលងទៅលើអំណាចនៅខាងក្រៅគឺជាភាពឆោតល្ងង់ទីតាចចកនឹងអណ្ដែតថ្ងៃមួយមានសត្វចចកនឹងអណ្ដើកបានជួបគ្នាហើយបបួលគ្នាប្រឡងប្រជែងដោយលោតចងាយឆ្លងពីមាត់ស្ទឹងម្ខាងទៅមាត់ស្ទឹងម្ខាងអណ្ដើកបានសួរទៅចាចចកថាណែបងចចកចង់ភ្នាល់ខ្ញុំណាស់ពុយត្បិតតែជឿជាងខ្លីចចកឆ្លើយថាមើលបងអណ្ដើកបងឯងបបួលខ្ញុំភ្នាល់នេះតើភ្នាល់របៀបណាអណ្ដើកថាភ្នាល់លោតឆ្លងស្ទឹងនេះហើយចង្អោទៅស្ទឹងដែលនៅក្បែរខ្លួនចចកថាយីខ្ញុំដូចជាឆ្ងល់ដែរបងឯងបបួលខ្ញុំភ្នាល់ដូចម្ដេចបើជឿបងឯងប្រវែងក្តាត់ដូច្នេះលោតម្ដេចនឹងកើតអណ្ដើកឆ្លើយថាយើបងចចកមើងងាយខ្ញុំជើងខ្លីទីតាបងឯងមិនទាន់ដឹងអាជើងខ្លីនឹងទេមើបងឯងសាក់លបងមើចចកថាបើបងអណ្ដើកឯងចាញ់ខ្ញុំតើបានអ្វីឲ្យខ្ញុំអណ្ដើកថាខ្ញុំសុកចិត្តរកសត្វជើងពីរឲ្យបងចចកឯងស៊ីចចកថាបើខ្ញុំលោតចាញ់បងអណ្ដើកឯងខ្ញុំរកសត្វជើងមួយឲ្យបងឯងស៊ីជាអាហារដូច្នេះសត្វទាំងពីរក៏ប្រុងប្រៀបរៀបចំលោតប្រឡងគ្នាអណ្ដើកថាអូបងចចកឯងមកឈរនៅចំពីមុខខ្ញុំរៀបចំលោតមិនចាំបាច់តទីឲ្យខ្ញុំទេអណ្ដើកមកឈរពីក្រោយចចកចចកប្រុងនឹងបោះពួយយ៉ាងអង្អាចអណ្ដើកក៏ខំចុងកន្ទុយចចកជាប់ចចកភ្ញាក់ក៏លោតរលាស់កន្ទុយទៅដូចជាគេបោះអណ្ដើកទៅខាងត្រើយម្ខាងចចកធ្លាក់ទឹកប្រងអណ្ដើកងើបឡើងសើចហេះហោះហោះថាយីបងចចកជើងប្រវែងវែងម្ដេចក៏លោតមិនរួចចចកក៏ប្រវែងប្រវាឡើងទៅលើគោករលាស់លូនផលនឹកខឹងណាស់ក៏ចាប់លោតម្ដងទៀតគម្រប់2ដង3ដងក៏នៅតែចាញ់កលអណ្ដើកគ្រប់លើកទាំងអស់អាចចកបានជាហ៊ានធានារកសត្វជើងមួយឲ្យអណ្ដើកស៊ីក្នុងពេលដែលខ្លួនចាញ់នោះដោយអាងថាអណ្ដើកលោតមិនឈ្នះខ្លួនលុះពេលត្រឡប់ជាចាញ់អណ្ដើកវិញនោះក៏នឹកភ័យមិនដឹងជាទៅរកសត្វជើងមួយឯណាឲ្យអណ្ដើកស៊ីក៏រត់គេចខ្លួនបាត់ចេញអណ្ដើកក៏ខំតាមរកចកចចករត់ទៅរត់ទៅបានជួបនឹងសុភីទន្សាយកំពុងតែធ្វើជាងដំណែក
ឬពឹងពឹងបានឃើញឆ្កែចចកបើចូលមកក៏សួរថាបងចចកឯងភ័យអាសន្នអ្វីបានជារត់ប្រហែលត្រហប់យ៉ាងនេះចចកឆ្លើយថាខ្ញុំភ័យខ្លាចសត្វដណ្ដើមវាដេញតាមខាំខ្ញុំពីព្រោះខ្ញុំភ្នាល់លោតទឹកចាញ់វាសុភាទន្សាយឆ្លើយថាអូអញ្ចឹងទេឬបើដូច្នេះចូលបងកុំភ័យឲ្យសោះចូលដំណ័យឲ្យខ្ញុំខ្ញុំនឹងជួយបងឯងឲ្យរួចខ្លួនការចចកក៏ខំដំណ័យឲ្យបងសុភាទន្សាយទៅឯអណ្ដើកក៏រត់ទៅតតប់មកតាមមកទាន់ឃើញចចកកំពុងតែដំណ័យអណ្ដើកក៏ស្រែកថាយឺបងចចកឯងនៅទីនេះទេខ្ញុំខំតែដើររកមុខយូរហើយឥឡូវស្រាប់តែឃើញបងចចកមុខក្រាស់នៅទីនេះសោះទន្សាយថាឈប់បងអណ្ដើកហើយស្ទុះលោទៅជិតខ្នងអណ្ដើកអង្គុយច្រហោងដាក់ពង3ប្រពេះមាត់អណ្ដើកអណ្ដើកក៏លូនក្បាលចេញមកខំពង3ទន្សាយដាច់មួយកំណាត់ទៅទន្សាយដឹងថាអណ្ដើកខំពងរបស់ខ្លួនដាច់ហើយក៏លោតអស់រត់ខឹងយ៉ាងលឿនអស់ចាប្រៀបបាននឹងព្រួយចចកបានឃើញទន្សាយរត់ដូច្នេះក៏ហាច់ត្រង់កន្ទុយលឹងតាមក្រោយទន្សាយទៅដែរដោយនឹកស្មានថាប្រហែលជាទន្សាយទប់ទល់នឹងអណ្ដើកមិនឈ្នះអណ្ដើកស្រែកខាត់ថាឈប់ឈប់ចចកឆ្លើយថាទេអញមិនឈប់ទេអញចូលព្រៃជាមួយបងទន្សាយហើយថាតែប៉ុណ្ណេះចចកក៏រត់អត់ងាកក្រោយតម្រង់ទៅព្រៃបាត់លែងចូលមកស្រុកភូមិវិញរហូតគំនិតពិចារណាកំអាងខ្លួនធំហើយមើងងាយអ្នកតូចត្បិតខ្លួនធំមិនឈ្នះប្រាជ្ញាធំទេកំអាងខ្លួនមានមើងងាយអ្នកក្រត្បិតទ្រព្យមិនឈ្នះប្រាជ្ញាទេកំអាងខ្លួនខ្ពស់មើងងាយអ្នកទៀតត្បិតខ្លួនខ្ពស់មិនឈ្នះប្រាជ្ញាខ្ពស់ទេកំអាងខ្លួនវែងមើងងាយអ្នកខ្លីត្បិតអ្នកមានប្រាជ្ញាវៃតែឈ្នះអ្នកវែងបុគ្គលគួរចេះសម្លឹងមើលឲ្យធំជំនាញខ្លួនកុំមើលចិត្តចិត្តកុំមើលត្រឹមតែខ្លួនពីព្រោះរាល់គ្រោះភ័យឬហានិភ័យទាំងឡាយមុននឹងចូលមកដល់ខ្លួនតែចូលមកគៀកខ្លួនសិននោះអីបើខ្លួនតូចក៏កោតូចទៅចុះកុំឲ្យតែប្រាជ្ញាតូចមនុស្សដែលប្រាជ្ញាធំគង់ញ៉ាំងខ្លួនឲ្យធំបានងាយមនុស្សដែលធ្វើការងារធំមិនត្រូវមើងងាយបុគ្គលដែលធ្វើការងារតូចតាំងនោះទេពីព្រោះថាមនុស្សដែលមានបញ្ញាក៏អាចធ្វើការងារតូចហើយបុគ្គលធ្វើការងារតូចក៏អាចមានបញ្ញាធ្វើការងារធំបានដែរធ្វើការងារតូចអីក៏ទៅចុះកុំឲ្យតែមានគំនិតបញ្ញាតូចបុគ្គលដែលមានបញ្ញាធំទោះគេចាប់ផ្ដើមដោយធ្វើការងារតូចយ៉ាងណាក៏គង់តែអាចចាប់ពង្រីកការងារនោះឲ្យធំបានដែរបុគ្គលដែលមានឋានៈខ្ពស់មិនគួរក៏បីមើងងាយបុគ្គលដែលមានឋានៈតូចទៀតឡើយត្បិតបុគ្គលដែលមានឋានៈទៀតមិនប្រកាសថាមានប្រាជ្ញាទៀតឡើយបុគ្គលដែលមានឋានៈខ្ពស់ហើយមានប្រាជ្ញាទៀតគង់តែចាញ់បុគ្គលដែលមានឋានៈទៀតហើយមានប្រាជ្ញាខ្ពស់សູ້ទៀតរាងកាយកុំឲ្យទៀតគំនិត
ស៊ូមានឋានៈទាបកុំឲ្យមានប្រាជ្ញាទាបបុគ្គលដែលមានដៃជើងវែងវែងមិនគួរមើលងាយបុគ្គលដែលមានដៃជើងខ្លីខ្លីឡើយត្បិតដៃជើងវែងខ្លីមិនមានឥទ្ធិពលអ្វីជាងប្រាជ្ញាឡើយដៃជើងវែងខ្លីអីក៏ខ្លីចុះកុំឲ្យតែប្រាជ្ញាខ្លីកុំនិយាយអ្វីខណៈពេលដែលកំពុងធ្វើប្រសិនជាអ្នកចង់ទៅដល់គោលដៅត្រូវខំប្រឹងធ្វើកុំរវល់តែនិយាយព្រោះការនិយាយនៅក្នុងកំឡុងពេលដែលកំពុងធ្វើនោះវានាំឲ្យបែកអារម្មណ៍បាត់បង់ស្មារតីប្រុងប្រញ៉ាត់ល្មើសក្រមក្រឹត្យវិន័យនាំឲ្យកិច្ចការនោះមិនបានល្អមិនបានសម្រេចខូចការបែកការខាតបង់លៀបឬត្រូវបរាជ័យផងសត្វឯកាកូនសេចក្តីតំណាងថាមានសត្វក្អែកមួយនៅអាស្រ័យនៅលើចុងថ្នោតយ៉ាងខ្ពស់ថ្ងៃមួយក៏បានប្រុងរៀបចំការកូនឲ្យមានគូសកលស្ដេចក្អែកក៏ចាត់ឲ្យពួកពលខ្លះទៅហៅភ្ញៀវសត្វទាំងអស់ក៏មកស៊ីការចាត់ពលខ្លះទៀតឲ្យហើររកចំណីផ្លែឈើស្រូវអង្ករត្រីសាច់គ្រប់មុខទាំងអស់ដើម្បីយកមករៀបចំទទួលភ្ញៀវសัตว์លុះដល់ថ្ងៃកំណត់រៀបចំគុំឲ្យកូនប្រុសស្រីទាំងពីរហើយពពួកសัตว์ទាំងអស់ដែលដាច់ក្អែកបានអញ្ជើញបានហៅមកជុំគ្នាយ៉ាងកក្កក្រេងទីផឹកសបាយស្រែកហូកញ្ជ្រៀវលាន់ត្រហឹងពេញព្រៃនិយាយពីសัตว์អណ្ដើកដែលដាច់ក្អែកបានអញ្ជើញដែលក៏ខំវារកក៏វេះក៏វ៉ះទៅនឹងគេដែរតែដោយហេតុជើងគាត់ខ្លីពេកក៏មកដល់ក្រោយគេលុះទៅដល់ដើមថ្នោតដកក៏មើលទៅលើឃើញពពួកគេស៊ីផឹកអ៊ូអរយ៉ាងក្រៃលែងក៏នឹកឃ្លានស្រក់ទឹកមាត់មិនដឹងគិតធ្វើម្ដេចនឹងបានទៅលើចុងថ្នោតបានពេលនោះស្រាប់តែមានពស់មួយលូនមកដល់អណ្ដើកក៏ទួទៅពស់ថាបងពស់ទៅណាដែរពស់ឆ្លើយថាខ្ញុំទៅស៊ីការកូនបងក្អែកចូលបងអណ្ដើកឯងមកទីនេះធ្វើអ្វីអណ្ដើកឆ្លើយថាខ្ញុំប្រុងនឹងទៅស៊ីការកូនបងក្អែកដែរពស់ឆ្លើយថាបើដូច្នេះចូលបងឯងខំជន្ទល់ខ្ញុំមកខ្ញុំនឹងលូនយកបងឯងឡើងទៅលើតែសូមប្រយ័ត្នមាត់បន្តិចអណ្ដើកត្រេកអរណាស់ក៏ខំជន្ទល់ពស់ភ្លៀមក៏លូនឡើងទៅលើចុងថ្នោតលូទៅដល់កថ្នោតស្ដេចក្អែកក្រឡេកឃើញអណ្ដើកក៏ស្រែកសួរថាយីបងក្អែកអញ្ជើញមកដែរអណ្ដើកភ្លេចខ្លួនក៏ឆ្លើយទៅទួនឹងពាក្យគួរសមនេះវិញថាបាទមួយរំពេចនោះអណ្ដើកក៏របូតមាត់ពីកន្ទុយពស់លាក់មកខ្ពស់មកដល់ដីក្រោមធ្វើឲ្យទាំងស្នូកនៅជាប់ស្នាមរហូតដល់សប្ដាហ៍នេះឯងចំណីម្ហូបអាហារនឹងប្រឹងនឹងបានស៊ីក៏ខានបានស៊ីថែមទាំងមានគ្រោះថ្នាក់ដល់ស្រាំស្នូកថែមទៀតគំនិតអប់រំបុគ្គលដែលកំពុងធ្វើដំណើរទៅគោលដៅក៏បីរក្សាតំណមនឹងវិន័យឲ្យបានល្អនិងទៀងទាត់ត្រូវគោរពនិងប្រតិបត្តិចំពោះកិច្ចការណាដែលត្រូវធ្វើនិងត្រូវគោរពមិនប្រតិបត្តិចំពោះកិច្ចការណាដែលមិនត្រូវធ្វើ
បុគ្គលដែលគ្មានវិន័យគឺមិនអាចទៅដល់គោលដៅឡើយបុគ្គលដែលប្រាថ្នាទៅកាន់ឋានៈខ្ពស់ក៏ត្រូវតែប្រុងប្រយ័ត្នក្នុងការនិយាយស្ដីនិងវិន័យផងដែរមិនត្រូវពោពាក្យដែលមិនបានការលះឡោះត្រូវខំមាត់និងកត់ចិត្តអនុវត្តវិន័យឲ្យបានខ្ជាប់ខ្ជួនបុគ្គលដែលកំពុងតែស្វែងរកលាភឬទ្រព្យក៏ត្រូវតែមានការប្រុងប្រយ័ត្នចំពោះវិន័យនិងការហាស្ដីនេះដែរព្រោះវានឹងនាំឲ្យបែកការដល់អ្នកដទៃផងនាំឲ្យបាត់បង់ការផ្ដោតអារម្មណ៍ទៅយកផងនិងនាំឲ្យមានការធូររលុងចំពោះវិន័យក្រិតក្រមផងគ្មានអ្នកណាដែលអាចសហការក្នុងការស្វែងរកទ្រព្យឬលាភជាមួយនឹងបុគ្គលដែលខ្វះវិន័យនោះឡើយបុគ្គលគ្រប់រូបរស់នៅត្រូវតែមានស្មារតីប្រុងប្រយ័ត្នចំពោះគ្រប់អ្វីៗដែលខ្លួនកំពុងធ្វើកុំធ្វើដោយគ្មានសតិកុំធ្វើដោយការធ្វើប្រហែសដូចខ្លួនលះបង់ការប្រុងប្រយ័ត្នធ្វើអ្វីមួយដោយឲ្យបានសម្រេចរួចរាល់ជាស្ថាពរហើយសឹមចាំនិយាយកុំនិយាយក្នុងកំឡុងពេលដែលកំពុងធ្វើមានការកិច្ចវេះណាអាចផុតពីកែវភ្នែកមនុស្សដែលមានបញ្ញាបានឡើយគ្មានមនុស្សសុចទុច្ចរិតខូចខើរប៉ារប៉ូចកុហកមានលេះដោះសារពុតបុតមានល្បិចណាអាចកិច្ចវេះពីមនុស្សដែលមានប្រាជ្ញាបានឡើយពីព្រោះប្រាជ្ញាគឺជាកញ្ចក់ទិព្វឆ្លុះបញ្ចាំងនៃការពិតទោះជាការពិតនោះត្រូវបានលាក់បាំងនៅទីណាក៏ដោយតុលាការដែលមានប្រាជ្ញានិងមានមនសិការអាចស្វែងរកការពិតនិងកាត់ក្តីដោយយុត្តិធម៌ជូនរាស្ត្រដោយដែលមានចំនួនបានតដកជួនកូនគ្រួចមានសត្វតដកចាស់មួយដើរស្វែងរកអាហារសពទឹះទីក្នុងភូមិឋានដោយសារខ្លួនជរាបន្តិចម្លេះហើយភ្នែកក៏មិនសូវប៉ិនមើលឬសត្វតូចតាចក៏ពុំសូវឃើញតដកដើរទៅដើរទៅស្ទើរតែដាច់សង្វៃក៏ជួនទៅលើកូនគ្រួចដែលពួនជ្រកនៅគុំត្រែងស្លាប់បាត់បង់ជីវិតមេគ្រួចក្តៅចិត្តខ្លាំងណាស់តែមិនដឹងធ្វើដូចម្តេចព្រោះខ្លួនតូចតាចពុំហ៊ានតវ៉ាជាមួយនឹងតដកដែលមានមាឌធំជង្រងនោះឡើយមេគ្រួចដើរស្វែងរកសត្វណាដែលស្លូតបូតមានកតិទៀងត្រង់អាចរកយុត្តិធម៌ឲ្យខ្លួនបានខ្លួនក៏នាំយករឿងទៅប្តឹងសត្វនោះឲ្យជួយជំរះក្តីសម្រាលទុកខ្លួនគ្រានោះគ្រួចក៏ដើរទៅជួបនឹងសត្វគិង្គក់គិង្គក់ស្រែកថាអឺបងគ្រួចទៅណាមកណាគ្រួចក៏លើគិង្គក់សួរគួរសមក៏ត្រេកអរណាស់ទើបចាប់និយាយរៀបរាប់រឿងដែលខ្លួនជឿចិត្តតាមគិង្គក់សពគ្រប់គិង្គក់ក៏កោះហៅតដកមកសួរថាតដកម្តេចបានជាទៅជន់កូនគ្រួចឲ្យស្លាប់បាត់បង់ជីវិតដូចនេះតដកឆ្លើយថាបានជាខ្ញុំជន់កូនគ្រួចព្រោះខ្ញុំភ័យមកដោយពីខ្ញុំឃើញសត្វក្រសាវាហូតណាយខ្វាក់ខ្វាក់ខ្ញុំនឹកថាប្រហែលជាមានសត្រូវមកដល់ទើបបានជាខ្ញុំទុះស្គាមលីមនីមិនឃើញទៅជន់កូនគ្រួចដូចនេះគិង្គក់ក៏ហៅសត្វក្រសាមកទៀតហើយសួរថាចុះហេតុអីបានជាបងកសាសឯងហូតដៅ
នាំឲ្យតដកភ័យស្ទុះជន់កូនគ្រួសារស្លាប់យ៉ាងហ្នឹងប្រសាឆ្លើយភ្លាមថាបានជាខ្ញុំហោដៅប្រញាប់ប្រញាល់ណាស់ពីព្រោះខ្ញុំឃើញក្អែកទឹកលើតបសម្បើមណាស់ទើបខ្ញុំភ័យគេគក់ក៏ហៅក្អែកទឹកមកសួរចម្លើយទៀតក្អែកទឹកឆ្លើយថាបានជាខ្ញុំនាំគ្នាលើកតបពីព្រោះខ្ញុំឮសូរធ្លំវាវាយស្គរខ្ញុំស្មានតែមានគ្រោះអាសន្នអ្វីមកដល់ហើយបានជាខ្ញុំខំនាំលើករ៉េពលទៅរងចាំការពារនឹងសត្រូវនោះគិង្គក៏កោះហៅសត្វធ្លំមកដល់ទៀតហើយសួរថាចុះមានអ្វីបានជាធ្លំឯងវាស្គរឲ្យផ្អើគេឯងយ៉ាងហ្នឹងធ្លំឆ្លើយថាបានជាខ្ញុំវាស្គរពីព្រោះខ្ញុំឃើញសត្វតុងវាលយសំពៃខ្ញុំស្មានតែកើតហេតុអ្វីមួយបានជាវានាំគ្នាបោកសំពៃរត់យ៉ាងហ្នឹងពីគួក៏ហៅសត្វតុងមកសួរទៀតតុងឆ្លើយថាធម្មតាខ្ញុំរកស៊ីលើគោកដែរប៉ុន្តែពេលនេះបានជាខ្ញុំមនីមនានាំគ្នាលយសំពៃប្រញាប់ប្រញាល់រត់បន្តគ្នាដូច្នេះពីព្រោះឃើញតដកវាពីមយាមហើយក៏ស្មានថាមានអាសន្នមកដល់ហើយអ្នកទាំងអស់ក៏ហូកិលឡើងស្រីប្រងគ្នាទោះនេះមកពីតដាក់ខ្លួនឯងទីតើគិង្គក់សួរយបល់សត្វទាំងអស់ថាតើត្រូវនាំគ្នាខោកក្បាលវាឲ្យរៀងចាលថាហើយសត្វទាំងអស់ក៏ព្រួតគ្នាខោកក្បាលតដាក់គ្រប់គ្នាទីបំផុតគីង្គក់ក៏ខំលោតធាក់តដកដែរទាល់តែរូមតដករូបអស់ពេញពេករហូតដល់សប្តាហ៍ថ្ងៃគំនិតពិចារណាមនុស្សភិកច្រើនបង្កើតកំហុសដោយខ្លួនឯងតែរុញដាក់គេបុគ្គលភិកច្រើនចូលចិត្តបង្កើតកំហុសហើយពោលថាគ្មាននរណាចង់ខុសទេបើមិនចង់ខុសត្រូវតែប្រុងប្រយ័ត្នបាទធ្វើប្រហែលវាច្បាស់ជាកើតកំហុសជាក់ជាមិនខានបុគ្គលដែលមានសេចក្តីប្រមាថតែងបង្កើតកំហុសមនុស្សកំសាកមិនទទួលស្គាល់កំហុសតែគេតែងរុញច្រានកំហុសនោះដាក់មុខអ្នកដទៃដើម្បីឲ្យគេមានតនកម្មហើយរូបគេរត់ខ្លួនប៉ុន្តែការធ្វើបែបនេះបានសម្រាប់សង្គមដែលពោពេញទៅដោយភាពអយុត្តិធម៌តុលាការល្ងងខ្លៅនិងគ្មានមនសិការមិនអាចកាត់ក្តីយុត្តិធម៌ជូនវិញបានឡើយតុលាការដែលមានឧត្តមគតិប្រាជ្ញាមនសិការនិងឆន្ទៈពិតប្រាកដទើបអាចកាត់សេចក្តីយុត្តិធម៌បានឥឡូវយើងនិយាយត្រឹមតែប្រាជ្ញាមួយបានទៅហើយបើគ្មានប្រាជ្ញាផងតើនឹងរកឃើញការពិតយ៉ាងដូចម្តេចប្រៀបដូចជាមនុស្សបាត់ភ្នែករាវរកមជ្ឈមនៅក្នុងវាលស្មៅដ៏ធំតើនឹងរកឃើញដូចម្តេចទៅមនុស្សទុច្ចរិតពូកែលាក់រឿងពុតរបស់ខ្លួនហើយកលៃរឿងផ្សេងៗមកជំនួសវិញស្ដាប់ទៅសំមើលទៅដូចជាដូចប៉ុន្តែគំនិតខូចមិនអាចលាក់បាំងមនុស្សដែលមានប្រាជ្ញាបានឡើយព្រោះប្រាជ្ញាប្រៀបដូចជាកញ្ចក់ទិព្វឆ្លោះបញ្ចាំងអំពីអពុទ្ធហេតុការនៃទាំងឡាយគ្មានអត់កំបាំងណាលាក់បាំងមនុស្សដែលមានប្រាជ្ញាបានឡើយគ្មានភាពពុតត្បុត
ការកុហកលាក់លៀមការដោះសារលេះណាអាចបំភាន់មនុស្សដែលមានប្រាជ្ញាបានឡើយប្រាជ្ញាអាចរំដោះខ្លួនចេញពីរណ្ដៅទុក្ខបុគ្គលដែលមានប្រាជ្ញាទោះជាផ្លត់ស្នៀតធ្លាក់ចូលក្នុងបញ្ហាយ៉ាងណាក៏នៅតែមានដំណោះស្រាយសម្រាប់ជីវិតគេមានលំនឹងឃើញវិធីដោះស្រាយយ៉ាងសមរម្យសម្រាប់ស្ថានភាពនីមួយៗហាក់បីដូចជាគេមើលច្រកចេញរួចច្រកចេញណាមិនរួចមនុស្សឆ្លាតតែមានភាពភ្លឺស្វាងនៅគ្រប់ទីកន្លែងនោះល្ងងតែចាញ់កោមនុស្សឆ្លាតហើយតែងคล้ายជាឧបករណ៍របស់មនុស្សឆ្លាតប្រាជ្ញាអណ្ដើកក្នុងគ្រាយូរយារអង្វែងមកហើយពេលនោះមានទឹកចំនួនធំណាស់សត្វខ្លាដំរីឫស្សីរមាំងរមាសក្តាន់ជាដើមអំពីវនីវបបួរគ្នាទៅពួននៅព្រៃហើយមកពៀនទៅតតែអណ្ដើកសកលមួយដែលមិនព្រមទៅណានឹងគេសោះលុះទឹកចំនួនមកដល់វាក៏ហែលលេងជាមួយនឹងពពួកមច្ឆាស៊ីមើមឈើឬឈើកំពុងតែសបាយស្រាប់តែទឹកស្រកទៅវិញអណ្ដើកភ្លេចខ្លួនក៏ជាប់ខ្លួនទៅនឹងដង្កៀបឈើតែតោពុំដឹងជាទៅណានឹកឃើញថាអាត្មាអញមុខជាស្លាប់ហើយព្រោះដៃជើងខ្លីៗលុះទឹកស្រកហត់ពីគល់ឈើទៅវិញមានល្បេះស្មៅដុះនៅគល់ឈើជាច្រើនពេលនោះមានដំរីមួយមកដើរមកបរិភោគស្មៅខ្ចីអណ្ដើកឃើញដំរីហើយនឹកថាអឺបានការហើយអញបោកដំរីនេះឲ្យវាដឹងដៃម្ដងអណ្ដើកក៏មិនលើវិចារថាតើណាមកធ្វើអ្វីក្រោមដើមឈើនេះដំរីឆ្លើយថាខ្ញុំជាដំរីអណ្ដើកថាយើបងដំរីបងឯងមិនទាន់ដឹងខ្លួនទេឬថាខ្លួនខ្ញុំនេះជាអគ្គរាជទូតព្រះបាទពីរិទ្ធសីឈ្មោះថាអ្នកលួងចូលចិត្តមានុបខ្ញុំបែកការណាបានប្រើអញឲ្យចាំរកឯងនៅទីនេះឥឡូវប្រទះឃើញហើយចាំអញនិយាយប្រាប់បងឯងពូជពងបងឯងនេះពីដើមមកនៅបំរើជាព្រះបរិវារព្រះរាជាឲ្យស្រាប់តែលួចរត់បាត់យកទាំងផ្លិតចោមរបស់លោកមកជាមួយផងចម្លៃដំរីឮហើយក៏ភ័យញ័ររន្ធត់ឆ្លើយថាអោអ្នកលួងអើយខ្ញុំពំដឹងទេខ្ញុំឃើញតែរបៀបយ៉ាងហ្នឹងនេះជាកន្ទុយរបស់ខ្ញុំទេតើអណ្ដើកនិយាយកាត់ថាអឺនឹងហើយអញមានថាឯងលួចអីតែដូនតាឯងជាអ្នកលួចប៉ុន្តែរបស់នៅរូបអាក់អ្នកបើចង់រួចខ្លួនត្រូវស្វែងរកសត្វជើងមួយមកឲ្យអញអញយកទៅថ្វាយព្រះរាជាហើយសុំជួយអង្វរក្រែងបានរួចខ្លួនដំរីឮដូច្នេះក៏មនីមនីទៅរកសត្វជើងមួយទាំងយំស្រែកខ្លាមួយឃើញដំរីយំស្រែកហើយសួរថាណែបងដំរីបងឯងមានទុកពីរឿងអ្វីក៏ដើរយំស្រែកដូច្នេះដំរីសាសັບប្រាប់ខ្លាសັບគ្រប់ខ្លាថាយើបងដំរីរីក៏ទៅចាញ់បោកអាសត្វអណ្ដើកចង្រៃបើយើងទៅពីអ្នកទៅមើលវាមើល
ខ្លានិងដំរីបបួលគ្នាដើរត្រឡប់មកវិញអណ្ដើកក្រឡេកឃើញពីចម្ងាយនឹកថាអាយ៉ាបានខ្លាមួយទៀតផងមិនអីទេចាំមកចិត្តអញនឹងកំហែងអាខ្លានេះម្ដងមកដល់ចិត្តដំរីអណ្ដើកក៏តាំងស្រែកអើអញឮសូរមាត់ដូចជាអាជាថ្មីឬខ្លាឆ្លើយថាខ្ញុំនឹងហើយអណ្ដើកនិយាយថាណែអាជាថ្មីឯងមានរឿងធំណាស់ម្តេចឯងបានហ៊ួយក្រឡាខ្លារបស់ព្រះរាជាមកខ្លាថាទេលោកខ្ញុំឃើញអញ្ចឹងតាំងពីកើតមកអណ្ដើកប្រាប់ថានឹងហើយអញមិនថាឯងលូទេប៉ុន្តែខោះតាងនៅលើខ្លួនឯងស្រាប់ហើយបើចង់រួចខ្លួនទៅជួយរកអាសត្វជើងមួយជាមួយនឹងដំរីទៅអាភ្លឺខ្លានឹងដំរីដើរបណ្ដើរយំបណ្ដើរទៅរកសត្វជើងមួយទៅជួបនឹងស្វាស្វាឆ្ងល់ណាស់ឃើញខ្លានឹងដំរីមានអាការៈដូច្នេះសួរដឹងដើមតងហើយក៏លាន់មាត់ថាយឺបងឯងទាំងពីរច្បាស់ជាចាញ់កលអាសត្វដណ្ដើរហើយដូច្នេះត្រូវត្រឡប់ទៅវិញជាមួយអញអញនឹងសាកសួរវាមើលសត្វទាំងបីក៏នាំគ្នាត្រឡប់មកវិញអណ្ដើកឃើញស្វានឹកថាអញបោកអាស្វានេះទៀតហើយស្រែកថាយើបងអាចារ្យស្វាទីតើខ្ញុំរកតែមុខកន្ទុយបងឯងជាអ្វីណែខ្ញុំប្រាប់ឲ្យច្បាស់ទៅគឺជាដងលំពែងព្រះរាជាតើក៏និយាយអ្វីទៅរកសត្វជើងមួយមកឲ្យឆាប់ខ្លាដំរីនិងស្វាតបញ្ញាក៏នាំគ្នាដើរយំមណាទៅរកសត្វជើងមួយពុំដឹងសត្វនោះនៅឯណាទៅជួបនឹងកងោកកងោកក៏ដឹងហេតុការក៏ប្រាប់ថាបងទាំង3ចាញ់ប្រាជ្ញាវាហើយមកទៅជាមួយខ្ញុំខ្ញុំនឹងសាកសួរវាឲ្យដឹងឫគល់ខ្លាដំរីស្វាកងោកត្រឡប់មកវិញមិនទាន់ទាំងបានសួរផងអណ្ដើកក៏ស្រែកថាយឺបងអវៈសន្ធៈទីតើមករកអ្វីយឺអានេះខូចណាស់ហ៊ានលួចផ្លិតកន្ទុយកងោកព្រះរាជាមកជាមួយផងកងោកភ័យខ្លួននឹកថាអាយ៉ាលេងអញទៀតហើយខ្លាដំរីកងោកដើរទៅរកសត្វជើងមួយទៀតពុំដឹងជាទៅរកឯណាទេអាសត្វជើងមួយនោះស្រាប់តែទៅជួបនឹងសត្វទន្សាយទន្សាយសួរដឹងរឿងក៏និយាយថាបងឯងទាំងអស់គ្នាមកជាមួយអញចាំអញដោះស្រាយលុះសត្វទាំង5បណ្ដាគ្នាមកដល់សត្វអណ្ដើកឃើញទន្សាយនឹកថាអាយ៉ាអាទន្សាយមកជាមួយផងអានេះមានប្រាជ្ញាណាស់បើអញ្ចឹងត្រូវអញនិយាយតាក់តងគំឡងឲ្យមាំទាំទើបអ្នកវាហើយស្រែកសួរពីចម្ងាយថាយីអញមើលទៅឃើញដូចជាបងសុភាទន្សាយយើបងសុភាពូជពងបងឯងសត្វតែធ្វើជានិមឺនកាត់ក្តីទាំងអស់ខ្ញុំពុំគួរបងឯងមានចិត្តពាលាលួចយកប៉ែននំបញ្ចុកប្រេជាដូច្នេះសោះឃើញនឹងគេហើយថាចិត្តជាទេវទត្តមាត់ជាទេវតាទន្សាយនឹកថាយីអញមកថាមកជួយគេឥឡូវមកជួបពិរុទ្ធខ្លួនឯងទៀតឆ្លើយថាណែបងអណ្ដើកខ្ញុំកើតឡើងឃើញតែគូតខ្ញុំមានរុន
ច្រើនអញ្ចឹងស្រាប់ពុំមែនខ្ញុំលួចទេបណ្ដើកមានដៃជើងក៏ជេរថាយីអាចង្រៃនេះល្ងងដូចនេះតើបានជារកសត្វជើងមួយមិនបានសោះចាំអញប្រាប់ឲ្យច្បាស់ទៅសត្វជើងមួយគឺផ្សិតនេះឯងប៉ុន្តែអញមិនប្រាប់ត្រង់អញចង់ដឹងប្រាជ្ញាឯងទាំងអស់គ្នាមើលតើប្រាជ្ញាដូចអញឬមិនដូចសត្វទាំង5គឺខ្លាដំរីស្វាក្ងោកនិងទន្សាយនាំគ្នាទៅដកផ្សិតបានយ៉ាងច្រើនយកមកប្រគល់ឲ្យអណ្ដើកអណ្ដើកក៏អនុញ្ញាតឲ្យស្វាទាំងស្វាឡើងដើមឈើទៅលើខ្លួនដាក់ចុះពីនឹងគៀបឈើរួចប្រើឲ្យធ្វើកូនខ្ទមលើខ្នងដំរីហើយបាំងជុំវិញហើយយកផ្សិតទៅដាក់ក្នុងខ្ទមនោះខ្លួនឯងក៏ពួនស៊ីផ្សិតក្នុងខ្ទមយ៉ាងឆ្ងាញ់ពិសាអណ្ដើកបញ្ជាឲ្យដំរីដើរទៅរកនគររិទ្ធិសីឯខ្លាស្វាក្ងោកនិងទន្សាយក៏ចេះតែដើរទៅដែរដើម្បីដោះសារខ្លួនឲ្យរួចពីពិរុទ្ធលុះបានទៅដល់ស្រះមួយដ៏ធំមានការឈូកច្រើនទើបដើរធ្វើជាអបាយកលបោកសត្វទាំងនេះទៀតថាណែបងដំរីឈប់សិនទាំងអស់គ្នាស្ដាប់អញអញជានិមលក្នុងវាំងបើអញចូលក្នុងវាំងម្ដងពួកស្រីស្នំចេះតែនាំគ្នាសុំការឈូកពីអញបើដូច្នេះត្រូវបងស្វាដាក់អញចុះពីដំរីស្វាលឺហើយក៏ស្ទុះទៅដាក់អណ្ដើកពីខ្នងដំរីរួចហើយអណ្ដើកក៏វាចូលពូនសំងំក្នុងស្រះនោះបាត់ទៅអាដំរីស្វាក្ងោកខ្លានិងទន្សាយចាំយូរពេកមិនឃើញអណ្ដើកចេញមកវិញសោះទើបដឹងថាខ្លួនចាញ់បោកអណ្ដើកហើយទើបនាំគ្នាជិះចេញពីទីនោះទៅហើយចាស់ទុំច្រាននិយាយថាចេះលាក់ពុតមើលតែអណ្ដើកពីព្រោះអណ្ដើកវាលាក់ខ្លួនក្នុងស្នូកជនិតតែបើផុតពីព្រោះភ័យទើបវាចេញក្បាលដៃជើងមកក្រៅបានការតែម្ដងគំនិតពិចារណាមនុស្សឈ្នះមនុស្សដោយសារប្រាជ្ញាមនុស្សឈ្នះមនុស្សមិនមែនដោយសារតែមានកម្លាំងចង្កូមរូបសម្រស់អំណាចភាពខុសខើការសាហាវប៉ុន្តែគេអាចឈ្នះដោយសារប្រាជ្ញានេះហើយប្រាជ្ញាគឺជាមហិទ្ធិឫទ្ធិដ៏អស្ចារ្យបំផុតឈ្នះអស់លោកីមនុស្សដែលមានប្រាជ្ញានោះជាធ្លាក់ខ្លួនមកជួបបញ្ហាតែគេអាចកំផ្លែងបំលែងបញ្ហាឲ្យទៅជាឱកាសបានដូចជាសត្វដំណើរដ៏មានប្រាជ្ញាពេលជួបបញ្ហាចូលក្នុងដង្កៀបឈើហើយក៏អាចបំផ្លែងបញ្ហានោះទៅជាឱកាសប្រើប្រាស់សត្វទាំងឡាយដូចជាជួយរំដោះខ្លួនរកចំណីឲ្យខ្លួនស៊ីនឹងនាំខ្លួនទៅដល់ទីទឹកយ៉ាងសុខសាន្តមនុស្សឆ្លាតគេចេះប្រើល្បិចគ្រប់ចម្ពុះគឺចេះធ្វើស្លូតធ្វើការគម្រាមកំហែងសំឡុតលួងលោមបំផុសអង្អែលគ្រប់អរិយាបថនិងកាយវិការទាំងអស់បត់ពេនទៅតាមកលៈទេសៈយ៉ាងសមមនុស្សឆ្លាតគឺពូកែធ្វើដូចនឹងធ្វើឲ្យគេជឿទុកចិត្តអ្នកឆ្លាតតែងខ្លាចជាអ្នកដឹកនាំអ្នកល្ងងតែងតែដើរតាមការគូសវាសរបស់មនុស្សឆ្លាតនិងបំរើគោលដៅមនុស្សឆ្លាតដាក់ស្នៀតភ្លាត់ស្នៀត
មនុស្សខូចតែមានស្នៀតមនុស្សអាក្រក់តែមានស្នៀតមនុស្សទុច្ចរិតតែមានស្នៀតស្នៀតគឺជាចំណុចខ្សោយនៃការបោកប្រាស់របស់មនុស្សទុច្ចរិតជនដែលមានប្រាជ្ញាអាចយកជ័យជំនះទៅលើមនុស្សទុច្ចរិតតាមរយៈការស្វែងរកស្នៀតនិងដំដំស្នៀតចេញការសួរដេញដោលរបស់មនុស្សឆ្លាតទៅកាន់មនុស្សទុច្ចរិតគឺជាការដំស្នៀតរបស់មនុស្សឆោតល្ងង់ចេញដើម្បីឲ្យគេផិតភ័យនិងទាល់ច្រកឈ្មោះម្នាក់មានដើមទុនតែមួយហួងមានបរិះម្នាក់ទៅជួញមានដើមទុនតែមួយហួងបានចំណេញប្រាក់1,000គ្រានោះមានបរិះកំសត់ម្នាក់ជួនកាលមួយថ្ងៃបានហូបបាយម្ដងជួនកាលពីរថ្ងៃបានហូបបាយម្ដងសំពត់ពុំមានស្នៀតថ្ងៃមួយគេឲ្យសំពត់ស្នៀតក៏ស្នៀតសំពត់នោះទៅជាប្រប់ស្ទឹងបរិះអ្នកជួញបានប្រាក់1,000នោះពុនប្រាក់និងបាយសំណុំដើរទៅដល់មាត់ស្ទឹងនោះនឹងគិតឆ្លងតែទឹកចំនួនឆ្លងពំរួយទៅបរិះនោះនិយាយទៅនឹងបរិះកំសត់ថាមិត្តអើយចំឡងអញផងអញឲ្យឈ្នួលបរោះកំសត់ថាអញមិនចំឡងទេព្រោះទៅទឹកសំពត់អញអញស្ពាយសំពត់ណាស់អញស្ដាយសំពត់ណាស់បរោះពុនប្រាក់នោះនិយាយលោមថាមិត្តអើយបើមិត្តចំឡងអញអញនឹងឲ្យឈ្នួលទ្រព្យសម្លាញ់ពេញចិត្តទៅបរោះកំសត់នោះព្រមចំឡងបរោះពុនប្រាក់នោះរួចដល់ត្រើយហើយក៏ទាឈ្នួលថាឯណាមិត្តថាឲ្យទ្រព្យសម្លាញ់ពេញចិត្តអញនោះហើយពុនប្រាក់ថាហើយបរោះពុនប្រាក់ថាមានតែបាយនេះឯងជាទ្រព្យសម្លាញ់បរោះកំសត់ឆ្លើយថាចៅឯងបានសន្យាថានឹងឲ្យទ្រព្យសម្លាញ់ដល់អញទើបអញចំឡងចៅត្បិតអញពុំដែរបានសម្ពុតភ្លៀកអញខ្លាចទៅទឹកសំពុតអញកាលបើដូច្នេះចៅទាំងពីរក៏នាំគ្នាប្តឹងទៅចៅក្រមចៅក្រមជំរះថាគេឲ្យបាយនោះជាទីទ្រព្យសម្ណាញ់របស់គេហើយគួចៅយកបាយនោះទៅចុះចៅកំសត់នោះពុំព្រមយកបាយទើបបរោះទាំងពីរអ្នកនាំគ្នាក្រាបទូលបង្គំព្រះមហាក្សត្រព្រះមហាក្សត្រទ្រង់ជ្រាបដោយដំណើរនោះសព្វគ្រប់ហើយព្រះមានបន្ទូលថាបាយនោះទុកជាទ្រព្យសម្លាញ់ហេតុអីក៏ព្រះស្ដាយមិនព្រមយកបរោះកំសត់ក្រាបទូលថាខ្ញុំព្រះបាទអម្ចាស់សូមយំព្រះមហាក្សត្រទ្រង់សួរថាហេតុអ្វីបានជាព្រះស្ដាយយំបរោះកំសត់ក្រាបទូលថាសូមទ្រង់មេត្តាប្រោះបិទខ្ញុំព្រះបាទអម្ចាស់លោយគំនិតព្រះមហាក្សត្រប្រទរមានព្រះបន្ទូលថាបើព្រះស្ដែងចង់យំក៏យំតាមចិត្តព្រះស្ដែងចង់ទើបបរោះនោះយំងើងើឮដល់ព្រះរាជមាតាព្រះវររាជឮទៅដល់ព្រះវររាជមាតាព្រះវររាជមាតានិងសេវនីដណ្ដឹងសួរថាគេនឹងឲ្យទ្រព្យសម្លាញ់វាឥឡូវគេពំប្រមឲ្យវា
គេឲ្យបាយនោះវិញទើបព្រះវររាជមាតាទៅក្រាបទូលសូមយកសេចក្តីនោះអំពីព្រះរាជបុត្រមកទ្រង់ពិចារណាព្រះរាជបុត្រក៏បើកសេចក្តីនោះថ្វាយទៅសម្ដេចព្រះវររាជមាតាសម្ដេចព្រះវររាជមាតាមានសេវនាសេវនីត្រាស់ដឹងសួរបុរសទាំងពីរអ្នកថាអរ្វីព្រះស្ដែងកើតក្តីនឹងគ្នាបុរសទាំងពីរអ្នកនោះក្រាបទូលតាមដំណើរទីស្រេចហើយទើបសម្ដេចព្រះវររាជមាតាមានសវនីនៅទៅបុរសគុណប្រាក់ថាណែព្រះស្ដែងបើទ្របឯណាជាទីស្រឡាញ់ពេញចិត្តរបស់ព្រះស្ដែងចូលព្រះស្ដែងយកទៅទ្របឯណាព្រះស្ដែងមិនស្រឡាញ់ចូលទុកនៅទីនេះចុះបុរសនោះក្រោកឡើងដើរទៅយកតែសំពីប្រាក់ឯដំបងនិងបាយទុកនៅទីនោះទើបសម្ដេចព្រះវររាជមាតាមានព្រះសវនីថាអញប្រើព្រះស្ដែងឲ្យយកទ្របសម្លាញ់ហើយអ្វីហេតុដូចម្ដេចព្រះស្ដែងពុំយកបាយនិងដំបងទៅផងយកតែប្រាក់ទៅបើដូច្នេះអញយល់ថាព្រះស្ដែងទុកប្រាក់នេះជាទ្រព្យសម្លាញ់ពេញចិត្តចៅចូលចៅយកប្រាក់នេះមកឲ្យអញអញនឹងបែងជាភាគចៃចៅទាំងពីរនាក់ឲ្យសុខចិត្តព្រមគ្នាកុំឲ្យតេះឌីលគ្នាទៅវិញទៅមកឡើយទើបសម្ដេចព្រះវររាជមាតាយកប្រាក់នោះមកចែកជា3ភាគមួយភាគទៅម្ចាស់ទ្រព្យភាគ2ភាគឲ្យទៅចៅអ្នកចម្លងនោះចៅទាំងពីរអ្នកចូលចិត្តព្រមព្រៀងគ្នាហើយក្រាបលាទៅកាន់ទីលំនៅទីតៃហោងគណិតពិចារណាបរិះពុនប្រាក់ជាអ្នកមនុស្សបោកប្រាស់ព្រោះបានសន្យានឹងបរោះកំសត់ឲ្យបំពេញកិច្ចចំពោះខ្លួនរួចហើយខ្លួនបែរជាមិនព្រមបំពេញកតបកិច្ចចំពោះគេវិញតាមសន្យាបរោះពុនប្រាក់នេះគិតថាខ្លួនឆ្លាតគ្រប់គ្រាន់ហើយគិតថាគ្មាននរណាអាចចាប់ចំណុចខ្សោយរបស់ខ្លួនបាននេះគេហៅថាចេះឯងមិនក្រែងចេះគេតែគំនិតនេះមិនត្រឹមត្រូវទេអ្នកដែលគិតដូច្នេះគឺមិនមែនជាមនុស្សឆ្លាតទេពីព្រោះនៅលើលោកនេះគេមានឯងដូច្នេះហើយទើបពាក្យចាស់ពោលថាចេះឯងឲ្យក្រែងចេះគេព្រះរាជាបានឆ្វេងយល់ដំណើររឿងនេះរកឃើញថាបរិះពុនប្រាក់មានល្បិចបោកប្រាស់មានគំនិតទុច្ចរិតនិងមានស្នៀតបោកបញ្ឆោតទើបព្រះអង្គដកស្នៀតនោះចេញដោយឲ្យបរោះនោះយកទ្រពដែលខ្លួនពេញចិត្តទៅចោះហើយទុកទ្រពដែលខ្លួនមិនពេញចិត្តនៅទីនេះមនុស្សដែលមានស្នៀតតែមានភ្លាត់ដែលយើងហៅថាភ្លាត់ស្នៀតមនុស្សដែលមានស្នៀតតែតែភ្លេចស្នៀតនិងភ្លាត់ស្នៀតដូចបរោះពុនប្រាក់ស្ទុះក្រោយយកទ្រពដែលខ្លួនពេញចិត្តហើយទុកចោលដំបងនឹងបាយការផ្លាស់ស្នៀតនេះបានផ្ដល់នៅភាពអន្តរាយដល់ខ្លួនឯងបុគ្គលដែលមានបញ្ញានឹងវាយប្រហារជនទុច្ចរិតត្រង់ស្នៀតនេះ
្រោះស្នៀតនេះគឺជាចំណុចខ្សោយរបស់មនុស្សអាក្រក់តើអ្នកទាំងអស់គ្នាយល់នៅសេចក្តីអត្ថបទនេះដែរទេពីដំបូងគឺបរិសុទ្ធបុណ្យប្រាក់សន្យាថាឲ្យទ្រាំជាទីស្រឡាញ់ទៅដល់បរិសុទ្ធកំសត់ប៉ុន្តែនៅពេលដែលចម្លងទឹកហើយបែរជាគាត់ឲ្យបាយគាត់ថាបាយជាទីសំឡាញ់របស់បរិសុទ្ធកំសត់នោះបរិសុទ្ធកំសត់នោះមិនពេញចិត្តក៏ទៅប្តឹងដល់ព្រះជាព្រះជាឲ្យបរិសុទ្ធដែលពុនប្រាក់យករបស់ណាជាទីស្រឡាញ់របស់ខ្លួនចេញទៅប៉ុន្តែនៅពេលនោះបរិសុទ្ធជាទីបរិសុទ្ធដែលពុនប្រាក់នោះបានយកទ្រព្យសម្បត្តិឲ្យទុកដំបងនិងបាយចោលដូច្នេះព្រះជាកាត់សេចក្តីថារបស់ដែលជាទីស្រឡាញ់នោះមិនមែនជាបាយនឹងដំបងទេទើបគាត់ឲ្យទ្របយកទ្របនឹងទៅចែកជា3ភាគដោយ2ភាគទៅឲ្យបរិសុទ្ធកំសត់និង1ភាគទៅឲ្យបរិសុទ្ធពុនប្រាក់នោះមានកម្លាំងអវ័យខ្លាំងជាងកម្លាំងប្រាជ្ញាអ្នកមានប្រាជ្ញាទោះជាខ្លួនតូចយ៉ាងណាក៏មានកម្លាំងធំហើយគ្មានកម្លាំងឯណាធំជាងកម្លាំងប្រាជ្ញាឡើយអ្នកមានប្រាជ្ញាអាចគ្រប់គ្រងគ្រប់ស្ថានភាពគេអាចប្រឌិតរឿងគ្រប់ប្រភេទសម្រាប់ទប់ទល់នឹងគ្រប់ស្ថានភាពគ្រប់បញ្ហាគ្រប់ឧបសគ្គដែលប្រឌិតរឿងនេះគឺជាគម្រោងនៃប្រាជ្ញារបស់គេសៃហៈនិងទន្សាយនៅភ្នំមន្ទរៈមានសៃហៈមួយឈ្មោះទុទានៈសៃហៈនេះតែងតែចាប់បសុសត្វទាំងឡាយច្រើនសម្រាប់ជាអាហាររាល់ថ្ងៃសត្វសត្វទាំងឡាយផិតភ័យណាស់បបួលគ្នាគិតរកអបាយហើយចូលទៅអង្វរសៃហៈថាបបពុតលោកជាស្ដេចមរិតហើយអ្វីក៏លោកចាប់សម្លាប់បំផ្លាញបសុសត្វបរិភោគជាអាហារដូច្នេះបើលោកជ្រះថ្លាយល់ព្រមតាមគំនិតយើងយើងនឹងបញ្ជូនបសុសត្វរាល់ថ្ងៃជាគ្រឿងបណ្ណាការមកជូនដើម្បីជាអាហារលោកពេលនោះសុទ្ធនៈឆ្លើយថាបើឯងទាំងឡាយមានប្រាថ្នាដូច្នេះអញត្រេកអរណាស់ហើយឯងធ្វើតាមបំណងឯងចុះតាំងពីពេលនោះមកចំណេតរិទ្ធសីលែងរវីរវល់ចេញទៅបរបាញ់ចាប់សត្វដូចសពដងទៀតនៅតែនឹងកន្លែងចាំទទួលបណ្ណាការគឺសពសត្វនោះមួយមួយដែលមរឹកទាំងឡាយបញ្ជូនមករាល់ថ្ងៃថ្ងៃតមកដល់វេនទន្សាយចាស់មួយទន្សាយចាស់នោះគិតថាបុគ្គលធ្វើសេចក្តីគោរពអោនលំទោនព្រោះហេតុតែខ្លាចគេផងព្រោះតែចង់ឲ្យមានជីវិតរស់នៅផងចំណែកឯអាត្មាអញទៀតតែដល់នៅបញ្ចភាពគឺសេចក្តីស្លាប់ដល់ណែលប្រយោជន៍អ្វីអាត្មាអញត្រូវតែធ្វើសេចក្តីកោតក្រែងសិហៈនេះទន្សាយគិតបណ្ដាដើរបណ្ដាសន្សឹមសន្សឹមបន្តិចចូលទៅរកទុទានៈ
ពេលនោះសីហៈមានសេចក្តីស្រេកឃ្លានបៀតបៀនខ្លាំងក្រោតច្រឡោតខឹងនិយាយត្រគោះត្របោកទៅឲ្យទន្សាយថាយីអានេះអាឯងអាឡៃដើរទៅលេងឯណាឲ្យយឺតយូរក្រមកដល់ហើយឮទន្សាយលួងទោមអង្វរថាទេវៈខ្ញុំមិនមានកំហុសទេកាលខ្ញុំបានកំពុងដើរមកតាមផ្លូវមានសិហៈមួយធំណាស់បោកចាប់ខាត់អញបាទទាំងអំណាចខ្ញុំបាទបាននិយាយអង្វររកបត់ស្មែចំពោះសិហៈឲ្យបានជ្រាបជាមុនសិនព្រោះហេតុនេះបានជាយឺតក្រមកដល់ឆាប់សិហៈស្ដាប់ហើយក្រេវក្រោតឆាវឆាវសួរតបទៅវិញទាំងកំឡោថាបើដូច្នេះអាឯងនាំអញទៅបង្ហាញឲ្យឆាប់ឥឡូវនេះតើអាប្រហើនកោងកាចនោះវានៅឯណាពេលនោះទន្សាយក៏នាំសិហៈប្រនុងនោះទៅបង្ហាញអណ្ដូងជ្រៅមួយលុះទៅដល់មាត់អណ្ដូងនោះនិយាយប្រាប់ថាសូមលោកម្ចាស់អញ្ជើញទៅមើលខ្លួនឯងចុះវានៅក្នុងអណ្ដូងនេះឯងសិហៈដើរចូលទៅចិត្តក្រឡេកមើលទៅក្នុងអណ្ដូងឃើញប្រមោខ្លួនសង្កត់ថាជាសិហៈមួយធំសម្បើមអស្ចារ្យខ្លាំងខ្លាំងដំដំណាស់ដំឡើងប្រែងសម្ដែងឫកដ៏ខូខើលោតចុះទៅក្នុងសង្គ្រប់កណ្ដោដោយសេចក្តីទនុងយងក្នុងក៏ដល់នៅសេចក្តីស្លាប់ទៅហងគំនិតពិចារណាគ្មានកម្លាំងណាធំជាងកម្លាំងបញ្ញាឡើយអ្នកមានប្រាជ្ញាទោះជាមានតូចយ៉ាងណាតែរិទ្ធិស្ដាធំមហាសាលគេអាចបញ្ជាគ្រោះនៃជីវិតគេអាចរំដោះខ្លួនចេញពីរណៅអាចដីគេអាចបញ្ឆោតមានសត្រូវឲ្យចាញ់រូបគេគេអាចប្រើល្បិចប្រើសត្រូវឲ្យច្បាំងជាមួយនឹងសត្រូវខ្លួនឯងគេអាចបញ្ឆោតសត្រូវធ្លាក់ក្នុងល្បិចគេអាចសម្លាប់សត្រូវដោយមិនប្រើកម្លាំងនេះហើយគឺជាអំណាចនៃប្រាជ្ញាដែលគ្មានកម្លាំងឯណាខ្លាំងឡើយអ្នកមានប្រាជ្ញាតែងតែមានភាពប៉ិនប្រសប់ក្នុងការប្រឌិតរឿងមិនពិតយ៉ាងស័ក្តិសមដូចជារឿងពិតដែលអាចបំភាន់ឬបញ្ឆោតសត្រូវបានសូមបញ្ជាក់ថាពេលខ្លះរឿងមិនពិតមានប្រយោជន៍ជាងរឿងពិតដូច្នេះអ្នកត្រូវចេះប្រឌិតរឿងដើម្បីបោកបញ្ឆោតសត្វសត្រូវពាក្យបោកបញ្ឆោតវាមិនមែនជារឿងល្អនៅក្នុងសង្គមទេតែវាគឺជារឿងល្អបំផុតដែលយើងត្រូវប្រើជាមួយជនទុច្ចរិតហើយប្រើប្រាស់សម្រាប់សេចក្តីអាក្រក់និងការពារសេចក្តីល្អនៅក្នុងសង្គមមួយមិនមែនមានសុទ្ធតែមនុស្សល្អនោះទេមនុស្សអាក្រក់ក៏នៅតែបន្លំខ្លួននោះដែរយើងត្រូវយល់ដឹងអំពីរឿងអាក្រក់និងមានល្បិចយកឈ្នះលើវាផងសម្រាប់អំពើអាក្រក់ទើបសង្គមបានសុខទុកអំពើអាក្រក់ឲ្យនៅរស់នោះសង្គមនឹងជួបទុក្ខដំបូងវានឹងបង្កទុក្ខដល់អ្នកដទៃបន្ទាប់មកវានឹងបង្កទុក្ខដល់អ្នកទាំងអស់គ្នាដូច្នេះយើងគួររួមសហការគ្នាកំទេចទុក្ខមនុស្សអាក្រក់ដូចជាសីខាងលើនេះគឺជាសត្រូវនៃខ្លួនឯងផងនិងជាសត្រូវនឹងអ្នកដទៃផងជនប្រភេទនេះហើយគឺជាជនដែលយើងត្រូវប្រាប្រាជ្ញា
បង្កើតគម្រោងការផ្សេងៗដើម្បីកម្ចាត់វាឲ្យអស់